ប្រិមត្តរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយវគ្គចុងក្រោយសម្រាប់កម្មវិធីព័ត៌មានពីកម្ពុជាដែលពាក់ព័ន្ធជាមួយនឹងឥទ្ធិពលឬអនិបន្ទាផលវិជ្ជមាននៃវ៉ាក់សាំង លោកឧបវុធីអគ្គនាយកនៃក្រុមហ៊ុនអចលនទ្រព្យ ដោយសង្កេតឃើញថាការវិវត្តនៃការគ្រប់គ្រងស្ថានភាពជំងឺរាតត្បាតជាសកលជំងឺកូវីដ-19របស់រាជរដ្ឋាភិបាលបានអនុវត្តប្រកបដោយប្រសិទ្ធភាពខ្ពស់ចំពោះវិស័យអចលនទ្រព្យនៅឆ្នាំ2020កន្លងទៅមានសភាពប្រែប្រួលធ្លាក់ចុះខ្លាំងមិនមានសភាពប្រែប្រួលធ្លាក់ចុះខ្លាំងនោះឡើយទើបជំរុញឲ្យក្រុមហ៊ុនរបស់លោកសម្រេចចូលរួមបណ្ដាក់ទុនវិនិយោគវិស័យអចលនទ្រព្យនៅចុងឆ្នាំ2020 លោកបានបញ្ជាក់ទៀតថាសម្រាប់ឆ្នាំ2021នេះទន្ទឹមនឹងកម្ពុជាទទួលបានវ៉ាក់សាំងការពារកូវីដ-19គឺជាកត្តាដែលធ្វើឲ្យវិស័យអចលនទ្រព្យមិនតរីចម្រើនហើយនេះក៏ក្លាយទៅជាឱកាសសំខាន់បំផុតដែលធ្វើឲ្យកម្ពុជាមានកំណើនវិនិយោគទៅលើវិស័យអចលនទ្រព្យមែនទែនទៅសម្រាប់ឆ្នាំ2021នេះយើងឥពិនិតមើលឃើញថាគឺជាឱកាសខ្លាំងបំផុតហើយក៏ជាឱកាសដែលយើងមិនអាចឲ្យរំលងទៅបានដោយសារនៅក្នុងឆ្នាំ2020យើងអាចរួចប
ដើមឆ្នាំ2021នេះគឺជាសន្ទុះមួយដែលយើងគួរឲ្យចាប់អារម្មណ៍បើប្រៀបធៀបជាមួយនឹងដើមឆ្នាំ2020កន្លងទៅព្រោះឆ្នាំ2021នេះដើមឆ្នាំកន្លងផុតមួយខែនេះគឺការលក់ចេញរបស់យើងមានសន្ទុះងើបត្រឡប់មកវិញអញ្ចឹងយើងអាចកំណត់បានថាក្នុងកំឡុងពេល6ខែនៃដើមឆ្នាំ2021សន្ទុះវិស័យចលនទ្រព្យអាចងើបគួរឲ្យចាប់គួរឲ្យកត់សម្គាល់ហើយនៅក្នុងកំឡុង6ខែបន្ទាប់គឺវិស័យចលនទ្រព្យយើងរំពឹងថានឹងបានប្រសើរឡើងវិញដោយសារថ្មីៗនេះយោងទៅតាមពាក់ព័ន្ធជាមួយនឹងកូវីដបាទឆ្នាំដែលជំនួយបានមកពីប្រទេសចិនហើយដូច្នេះអានេះជាកត្តាមួយដែលធ្វើឲ្យវិស័យចលនទ្រព្យមានការរីកចម្រើនក្រៅពីការរំពឹងទុកសម្រាប់ការបណ្ដាក់ទុនវិនិយោគលើវិស័យអចលនទ្រព្យលោកឧបវុទ្ធីបានគូបញ្ជាក់ទៀតថាប្រជាពលរដ្ឋនឹងទទួលបានផលចំណេញប្រសិនបើការវិនិយោគលើវិស័យអចលនទ្រព្យនៅក្នុងអំឡុងឆ្នាំនេះដោយសារតម្លៃដីនៅមានតម្លៃធូរថ្លៃគណៈការបណ្ដាក់ទុនរបស់ពលរដ្ឋនឹងខ្លាចជាឱកាសខ្ពស់ក្រោយស្ថានភាពវិស័យអចលនទ្រព្យបន្តល្អប្រសើរនោះមែនទែនទៅកន្លងមកគឺយើងពិនិត្យមើលឃើញថាការរាំងស្ទះមួយចំនួននៃអតិថិជនគឺដោយសារគាត់រំពេញមើលសម្រាប់ក្រុមហ៊ុនថប់គឺយើងវិនិយោគនៅក្នុងទំហំមួយមានន័យថាលទ្ធភាពអតិថិជនអាចជាបានដែលយើងមានការលក់ចេញនៅក្នុងតម្លៃធូរថ្លៃសម្រាប់ពួកគាត់អញ្ចឹងវាជាឱកាសសម្រាប់អតិថិជនដែលគាត់មានកញ្ចប់ថវិកានៅក្នុងដៃគឺគាត់អាចវិនិយោគនៅក្នុងកលតិសានេះបានព្រោះតម្លៃដីវានៅធូរថ្លៃបាទនៅធូរថ្លៃមែនទែនដែលពួកគាត់អាចមានឱកាសក្នុងការវិនិយោគប្រសិនបើស្ថានភាពវិស័យចំណាក់ទ្រពនៅប្រជាជាតិកម្ពុជាល្អប្រសើរឡើងវិញ 100% តម្លៃដីក៏វាឡើងថ្លៃតាមនឹងដែរបាទអញ្ចឹងសម្រាប់ក្រុមហ៊ុនថប់គឺយើងធ្វើការអភិវឌ្ឍដីដែលមានតម្លៃធូរថ្លៃហើយទីតាំងល្អសម្រាប់អតិថិជនដែលគាត់ជាវហើយដឹងតែទទួលបាននៅផលចំណេញទៅថ្ងៃអនាគតយ៉ាងខ្លីលោកបន្ថែមថាសម្រាប់គម្រោងរបស់ខ្លួនដែលកំពុងដំណើរការសកម្មភាពលើវិស័យអចលនទ្រព្យមានគោលដៅរួមដំណើរស្របតាមរាជរដ្ឋាភិបាលដែលកំពុងឲ្យមានការវិនិយោគជាតិនិងអន្តរជាតិបន្ថែមទៀតដែលក្នុងនោះគឺពលរដ្ឋអាចស្វែងរកឬទទួលបាននៅការវិនិយោគដោយតម្លៃធូរថ្លៃដែលចូលរួមចំណែកលើកស្ទួយឲ្យពលរដ្ឋដែលមានជីវភាពមធ្យមឬក៏បង្គួរមានលទ្ធភាពវិនិយោគលើវិស័យអចលនទ្រព្យនេះអញ្ចឹងយើងអាចនិយាយថា COVID-19 វាមានបញ្ហាប៉ុន្តែនៅក្នុងបញ្ហាក៏វាមានជាឱកាសដែរឱកាសសម្រាប់អ្នកដែលគាត់មានថវិកាមិនល្មមណាបើគាត់ចង់សម្លឹងមើលពេលអនាគតអាចនិយាយបានថាក្រោយវិបត្តិ COVID-19 ចុងឆ្នាំពាក់កណ្តាលឆ្នាំឬក៏ឆ្នាំបន្តទៀតគាត់អាចទិញជាអចលនទ្រព្យទុកមិនថាជាផ្ទះជាខុនដូជាដីមិនថាដីលោដីចំការដីស្រែទេគាត់អាចទិញទុកទៅ
ហើយបន្ទាប់មកនៅពេលដែលស្ថានភាពល្អប្រសើររឿងដីរឿងអីហ្នឹងគឺអត់ខុសទេតែមិនបង្ខំទេសម្រាប់ប្រជាពលរដ្ឋដែលលោកមានថវិកាតិចតួចតាមរយៈការបងរំលោះក៏ត្រូវតែមើលដែរសិក្សាស្វែងយល់អំពីចំណូលចំណាយរបស់យើងជីវៀងចាយើងជីវៀងនៅពេលបងរំលោះហើយស្រាប់តែយើងខ្ចីលុយដែលជាមានអត្រាការប្រាក់ខ្ពស់ហើយគិតថាអូយើងបានទ្រពអាហ្នឹងអាចថាទ្រពវាមិនមែនជាទ្រពវាតែជាបំណុលវាន់កវិញណាអញ្ចឹងមានតែបងប្អូនប្រជាពលរដ្ឋខ្លួនឯងទេដឹងអំពីលទ្ធភាពនៅក្នុងការទិញអចលនទ្រពទុកថាគួរទិញឬក៏មិនទិញយើងអាចនិយាយបានមួយទៀតថាកុំឃើញដំរីជុះជុះតាមដំរីគេមានដីមានផ្ទះចេះតែទិញតាមគេខណៈដែលយើងអត់ទាន់មានលទ្ធភាពក៏ប្រប៉ាដែរអញ្ចឹងមុននឹងសម្រេចចិត្តទិញអចលនទ្រព្យទុកឬក៏វិនិយោគយើងត្រូវសិក្សាអំពីចំណូលចំណាយរបស់ខ្លួនឯងឲ្យបានច្បាស់លាស់